កូនស្ពៃថ្មីឥឡូវនេះគឺដាំបាន2សប្តាហ៍ជាងបាទក្បែរ3សប្តាហ៍កាលពីនៅតូចចូលចិត្តដាំផ្កាបាទមិនថាផ្កាម៉ោង10មិនថាផ្កាស្បៃរឿងទេគឺដាំទាំងហែតាមមុខផ្ទះតាមជើងចដើហើយដល់ពេលជើងចាស់ទៅឥឡូវនេះគឺចូលចិត្តបាទដាំបន្លែឲ្យតែឃើញស្ពៃឃើញពេញប៉ោះឃើញម្ទេសអីហ្នឹងគឺចូលចិត្តដាំឲ្យតែមានដីហើយនេះគឺជាលទ្ធផលដែលបន្លែធម្មជាតិហើយដាំបាទឥឡូវនេះគឺចាស់អស់ហើយអត់បានកាត់ទេបាទចឹងវីដេអូមុនឃើញនៅខ្ចីល្អឥឡូវនេះដំណាំខ្លះគឺចាស់ហើយតាំងពីស្លឹកធំរហូតដល់ស្លឹកតូចតាំងពីគុំធំឥឡូវទៅជាគុំតូចហើយនៅក្នុងនេះអត់មានអីច្រើនទេមានតែស្បៃរឿងជីក្រហមបាទជីថ្ពាល់ត្រីមានម្ទេសមានស្ពៃមានខ្ទឹមអីទៅប៉ុណ្្នឹងទេបាទហើយថែមទាំងមិនម្អមទេឥឡូវចុះអ្វីដែលឲ្យផលមុនគេនោះគឺននងបាទនិយាយពីននងវិញគឺហូបចោលឥឡូវដោយសារវាច្រើនពេកបាទយើងហូបអត់តាន់ទេហើយបើសិនជាបងប្អូនដែលខ្វះននងខ្វះអីអាចមកយកបានឥឡូវនេះគឺយើងឃើញថាបានផលហើយបាទល្ពៅដល់បដាហើយមានក្តឹបមានអីកប់ចោលទៅតែបានប្រហែលជា3គុំទេឥឡូវគុំនេះគឺគាត់ថាល្អជាងគេកាត់ត្រួយឥឡូវលួសកាត់ត្រួយ1លាស់ត្រួយ2ត្រួយ3និយាយទៅល្ពៅនេះគឺកប់ចោលបាទអត់បានមើលថែអត់បានអីទេបាទអញ្ចឹងអានេះខាងក្នុង